លបនស៊ូផឹកតែទៅមកដល់លោកយ៉ាងហើយលោកមេកងដូចជារីករាយខ្លាំងណាស់ខ្ញុំជាទីប្រឹក្សារបស់លោកត្រូវគេសោកពើមគ្រប់ទីកន្លែងហើយបានជលនិយាយពាក្យនេះចឹងចង់សើចចំអឲ្យខ្ញុំហ៎អាយ៉ាថ្មីនេះខ្ញុំមើលទៅលោកមិនដំនួនមិនឆេកឆាវនៅលើមុខគឺមានភាពស្ងប់អារម្មណ៍និងស្ដាប់ប្រកបច្រើនចាំមិននៅលោកយ៉ាងជួបនឹងអ្នកមានបុណ្យហើយអ្នកមានបុណ្យសន្យាថាផ្ដល់អនាគតដល់លោកទើបបណ្ដាលឲ្យលោកសប្បាយចិត្តយ៉ាងនេះសិបរឿងក្តីចម្លែកលោកគ្មានអ្វីអស្ចារ្យនោះទេតែចិត្តគំនិតរបស់លោកល្បិចកលមនុស្សធម្មតាគឺមិនអាចព្រាយបាននោះទេនិយាយបែបនេះខ្ញុំទាយត្រូវហើយព្រះរាជបុត្រក៏នៅតង់ទូដែរខ្ញុំមាននិយាយដែរទេមិនបាច់ឲ្យលោកនិយាយនោះទេក្នុងនាមជាអ្នកចំណិតរបស់រាជបុត្រលោកគឺមិនចង់ឲ្យខ្ញុំធ្វើបន្តទៅទៀតទេព្រោះរដ្ឋឆ្នាំប្រសាទជួយព្រះនាងបាននៅលើផ្លូវដែលព្រះរាជបុត្រឡើងសោយរាជគឺនឹងពោពេញទៅដោយឧបសគ្គនិងមានបញ្ហាខ្ញុំចង់ដឹងពីគំនិតពិតប្រាកដរបស់ព្រះរាជបុត្រវាយ៉ាងម៉េចយ៉ាងម៉េចមិនចង់នាំខ្ញុំទៅជួបទេតាមពិតនៅវិហារឆុងនៀនខ្ញុំបានចូលគាល់ព្រះនាងហើយមុននេះមនុស្សម្នាក់គឺនិយាយថាទ្រង់ខ្លាំងដូចជារាជិនីតែថ្ងៃនេះបានជួបគឺខុសគ្នាស្រឡះនេះលោកកំពុងតែណិតដល់ទ្រង់អ្វីត្បិតតែព្រះនាងជាមនុស្សស្រីដែលមានសិទ្ធិអំណាចជាងគេរបស់មហាថាងយើងទ្រង់ក៏ជាជនរងគ្រោះរបស់ពឹសផ្កាមុខមនុស្សដែរហើយខ្ញុំមិនអាចអាណិតទ្រង់បាននោះទេនារីធូឡបាត់ដំរីនៅក្នុងដំណាក់លើអាកាសតែភ្លើងខ្មោចដែលនៅក្នុងដំណាក់យានសួយនៅភ្លឺនៅឡើយស៊ូអូមិញខ្ញុំច្បាស់ជាខំប្រឹងស៊ើបឲ្យអស់ពីលទ្ធភាពតង់ទូគឺជាកន្លែងដែលខ្ញុំដើរតាមលោកគ្រូទីជាលើកដំបូងបើខ្ញុំបោះបង់ចោលរឿងក្តីនេះដោយងាយគឺអាចនគរបីចំពោះការអប់រំរបស់លោកគ្រូដែរទេចឹងលោកមិនគិតដល់ពីទឹកដីមហាថាងនោះទេទៅភាគខាងត្បូងលើកមុនចំពោះពាក្យថាទឹកដីនេះខ្ញុំមានការស្វែងយល់ថ្មីហើយទឹកដីក៏ជាមនុស្សនៅក្នុងលោកដែរព្រះនាងក៏ជាមនុស្សម្នាក់នៅក្នុងចំណោមមនុស្សនៅក្នុងលោកនេះដែរហើយនេះហើយដើម្បីទឹកដីស៊ូអ៊ូមីងខ្ញុំត្រូវតែធ្វើអ្វីម្យ៉ាងព្រះនាងគឺនៅក្នុងវិហារឆុងនៀនលោកគួរតែទៅមើលទ្រង់ទៅប្រហែលជាលោកអាចមានអារម្មណ៍ថ្មីចំពោះទ្រង់បានសំទោសប្រុសក្រែងពីមុនទីនេះគឺជាវិហារឆុងនៀនមែនទេមិនក៏ពេលនេះខ្លាយទៅជាវិហារឆុងនៀនអូគឺបដូរកាលពី2ឆ្នាំមុនឬថាជាគំនិតរបស់ព្រះនាងមែនហើយព្រះនាងសពប្រតិនឹងវិហារមួយនេះណារាល់លើកមកដល់តុងទូសុទ្ធតែអាចប្រថាប់នៅប្រហែលថ្ងៃរាល់តែ2ឆ្នាំអាចនឹងចាត់ឲ្យមនុស្សមកជួសជុលម្ដងពេលនេះទីនេះគឺជាវិហារដែលធំជាងគេនៅក្នុងស្រុកលូយ៉ាងហើយអរគុណប្រុសយ៉ាងជីកណាឆាប់ហូបបាយតែហើយរៀនសូត្រហើយត្រូវឧស្សាហ៍រំលឹកនេះគឺជាភាពរីករាយមួយរៀនសូត្រហើយត្រូវឧស្សាហ៍រំលឹកនេះគឺជាភាពរីករាយមួយមានមិត្តភ័ក្តិមកទីឆ្ងាយនេះគឺជារឿងរីករាយមួយមានមិត្តភ័ក្តិមកពីទីឆ្ងាយនេះគឺជារឿងដ៏រីករាយមនុស្សមិនដឹងហើយមិនចេះរៀនសូត្រគឺមិនសមសុភាពបុរសទេមនុស្សមិនដឹងហើយមិនចេះរៀនសូ
តមិនសមជាសុភាពបរោះទេ បដិជគុណទៅ ល្អណាស់ក្មេងៗសូនម្ដងទៀតទៅ សំសួរបដិជគុណនៅក្នុងវិហារនេះហើយពេលនេះបានជាមានសាលារៀន ពួកគេសត្វតែព្រះពោធិសត្វរកបញ្ជាព្រះវិហារទទួលចិញ្ចឹមម្នាក់ដែលព្រមរៀនសូត្រគឺឯងមករៀននៅទីនេះបានសាលារៀនបែបនេះវិហារឆុងនៀនមានជាង10កន្លែងឯណោះលោកគ្រូគឺជាព្រះពោធិសត្វរស់ចេញប្រាក់អញ្ជើញមកម្នាក់សត្វតែមានចំណេះដឹង ព្រះពោធិសត្វរស់ គឺជាព្រះនាងមានមិត្តភក្តិមកពីចម្ងាយគឺជារឿងដ៏រីករាយ អបានសិកា សួស្តីព្រះពោធិសត្វរស់ឆាប់ទៅលេងចឹងក្មេងៗដែលស្នាក់នៅក្នុងវិហារឆុងនៀនពេលនេះមានប្រមាណអ្នកហើយ អូមាន360នាក់ ប្រាប់ព្រះសង្ឃនៅក្រៅមកគាត់ថាឲ្យតែជាក្មេងដែលគ្មានផ្ទះនៅមកដល់វិហារឆុងនៀនហើយមិនត្រូវបដិសេធទេរាល់ក្មេងៗរបស់មហាខាងខ្ញុំត្រូវតែគ្រប់គ្រង គុណថ្លៃពិសេស មិនក៏គេរត់បាត់មិនឲ្យខ្ញុំអោបអញ្ចឹងគេច្បាស់ជាស្អប់ខ្ញុំណាស់ហើយ ព្រះនាងទទួលជាចំគេមិននឹងអាចស្អប់ព្រះនាងទៅមុនតែគឺច្បាស់ជាក្មេងពេកខ្លាចមនុស្សផ្លាច់មុខតែប៉ុណ្ណោះហើយ មិនមែនទេគេប្រកាសជាស្អប់ខ្ញុំមិនប្រមាថជាស្រ័យឲ្យខ្ញុំហើយ ឆុងទៅណាទៅ លោកថាទៅប្រកាសជាត្រូវស៊ើបរឿងក្តីនេះហើយ លោកនៅតែយល់ថានៅក្នុងផ្ទះសំណាក់នោះអាចនៅរកឃើញតម្រុយអ្វីដែលបាត់ទៅ សង្ឃឹមថាទៅលើកនេះអាចមានការប្រទះឃើញថ្មីទៅចុះ តើពួកយើងទៅឡំទៅវិញក្នុងឋានៈជាអ្វីទៅ ពួកយើង សម្អាងលើលោកទំនាក់ឯងក៏អាចបញ្ឆោតខ្មោចស្ពាន់ខៀវចេញមក មិនក៏លោកដឹងថាខ្ញុំធ្វើមិនបានអញ្ចឹងប្រកាសណាមានជំនួយពីលោកគឺអាចងាយស្រួលបន្តិចប៉ុណ្ណោះ តើខ្ញុំជាកូនចៅរបស់លោកស្រេចទៅលោកនិយាយទេ លោកនឹងហូស៊ឺនៀននោះគឺនិយាយថាមិនទៅ ខ្ញុំប្រាប់គេថាខ្ញុំជាគ្រូចាប់ខ្មោចមកពីខៀវខាងត្បូងមកចាប់ខ្មោចនៅទាំងទូ ល្អគឺប្រាថ្នាមួយនេះពួកយើងទៅវិញបង្ក្រាបខ្មោចចាប់បិសាច គឺពួកលោកទៀតហើយធ្វើឲ្យមនុស្សរបស់ខ្ញុំភ័យខ្លាំងណាស់ ថ្ងៃនេះផ្ទះសំណាក់របស់នាងហើយបានជាអត់មានមនុស្ស មនុស្សស្លាប់ហើយរស់ឡើងវិញខ្មៅកំណាចតាមចាប់ខ្លួនពាក់កណ្ដាលអត្រាហើយនៅមានមនុស្សកាន់កំបិតទៅប្លន់សម្រស់ដល់ក្រែរបស់ខ្ញុំទៀតភ្ញៀវបានភ័យរត់បាត់អស់ហើយសំបីតអ្នកដេញចពេចក៏រត់បាត់ដែរពលលោកកំតិចចាន់បាយរបស់ខ្ញុំហើយត្រូវតែសងវិញ លោកមើលចុះចម្រិតពួកយើងទៀតផង បាទថ្ងៃនេះមិនសងវិញទេគឺកំចង់ទៅវិញអីសោះបាត់ទ្វារ ដើមឡើយខ្ញុំមិនចង់មកទេកំពុងតែរៀបចំចេញទៅឆាំងអានប៉ុន្តែឆ្លងកាត់ទីនេះពួកគេនិយាយថានៅទីនេះដែលធ្លាប់ស្នាក់នៅគឺជប់ឡើងគឺមានខ្មោចអញ្ចឹងនឹកដល់រឿងដែលនាងនិយាយនៅពេលនោះខ្ញុំក៏យល់ថាមិនខុសទេប្រជារាស្ត្រក៏បានជើញពួកយើងពីរនាក់មកកម្ចាត់ខ្មោចពួកយើងមិនអាចបដិសេធថាមកដល់ទីនេះហើយមិនក៏ត្រូវពួកនាងចម្រិតចូលប្រាទៅវិញ លោកម្ចាស់ខ្ញុំនិយាយមិនខុសនោះទេ លោកក៏អាចចាប់ខ្មោចបានដែរមករបស់ពួកមនុស្សប្រុសលោកមានពាក្យមួយម៉ាត់គេនិយាយថាម៉េចទៅ ម
មិនរបស់មនុស្សប្រុសជាខ្មោចដែលបោកប្រាស់គេ គេក៏ដឹងដែរជាពិសេសគឺមនុស្សប្រុសដែលមានរូបរាងដូចជាលោកបែបនេះគ្មានពាក្យប៉ិតមួយម៉ាត់ណានោះទេ ឈប់មើលទៅប្រយ័ត្នត្រូវគេខំជាប់មិនលែងណា ចេញទៅឈប់ភ្លាមលោកមានរូបរាងបែបណាគេមានរូបរាងបែបណាបើលោកសម្លាប់គេនោះគឺធ្វើបាបគេពេកហើយ ដើមឡើយគឺចង់ចាប់ខ្មោចឲ្យពូនាងទីបើជាមិនស្គាល់មនុស្សល្អមនុស្សអាក្រក់ពួកយើងទៅវិញ អេម៉ែលោកគ្រូព្រមជួយចាប់ខ្មោចឲ្យពួកយើងទៅហើយអញ្ចឹងខ្ញុំប្រកាសជាត្រេកអរខ្លាំងណាស់បន្ទប់ភ្ញៀវដែលល្អជាងគេនៅជាន់លើអ្នកទាំងពីរនៅតាមចិត្តហូបតាមចិត្តចោលស្រាម្ហូបឆ្ងាញ់និងបម្រើការឲ្យបានល្អ លោកម្ចាស់ពុំនោះទេពួកយើងស្នាក់នៅទីនេះសិនទៅខ្ញុំឃ្លានខ្លាំងណាស់ ខុសក៏ល្អប៉ុន្តែនៅខាងលើមិនច្បាច់នោះទេពួកយើងពីរនាក់ចូលចិត្តស្នាក់នៅបន្ទប់ភ្ញៀវទៅនៅខាងក្រោយជាពិសេសគឺបន្ទប់ដែលមានមនុស្សស្លាប់មានចំហាយត្រជាក់ងាយស្រួលនឹងចាប់ខ្មោចបាន ដែលពួកយើងមកលើកទី1នោះមិនបានយកប្រាក់មកច្រើននោះទេអ្នកដែលបើកទៀមងងឹតមានបំណងអ្វីទៅហ៎នៅមានខ្មៅស្ពាន់ខៀវនោះទៀតមើលទៅគោលដៅរបស់គេគឺចង់សម្លាប់លោកចំណាយកម្លាំងច្រើនបែបនេះតើទទួលបញ្ជាពីអ្នកណាទៅ មែនហើយពេលនេះលោកលីងហ្វុងខ្ញុំគ្មានឋានៈអ្វីគ្មានប្រាក់អ្វីទេសម្រាប់ខ្ញុំធ្វើអីទៅលោកត្រាតែច្រឡំមនុស្សហើយ លោកនិយាយថាម៉េច អូគ្មានអ្វីទេ អ្នកណា គឺខ្ញុំពួកលោកនៅក្នុងបន្ទប់មួយនេះជីកដី3ហាត់មែនទេចាប់ខ្មោចបានហើយនៅ ចាប់ខ្មោចចាំបាច់ជីកដី3ហាត់ទៀតដែរខ្មោចគឺនៅចំពោះមុខខ្ញុំនេះហើយ ខ្ពើមណាស់លោកធ្លាប់ឃើញខ្មោចដែលស្អាតដូចជាខ្ញុំអញ្ចឹងដែរទេ អាចត្រូវមនុស្សធ្លាប់តាមបម្រើស្ដេចក្នុងរាជការសួយនេះគឺមកបម្រើបានពួកយើងពីរនាក់គឺទុកថាសំណាងល្អ អេទីបំផុតលោកជឿខ្ញុំជាមនុស្សរបស់រាជការសួយហើយហ៎ អញ្ចឹងចៃដន្យនាងនិយាយអំពីរឿងគ្រួសារសួយពួកនាងឲ្យពួកយើងស្ដាប់ទៅឧទាហរណ៍ពេលដែលស្ដេចយ៉ាងត្រូវគេធ្វើឃាននៅឯជាងទូនាងនៅក្បែរខ្លួនគេឬក៏នៅក្នុងរាជវាំងឆាងអាន ខ្ញុំមិននឹងអាចនៅឆាងអានទៅពេលនោះស្ដេចយ៉ាងបានរើរាជធានីមកលក់យ៉ាងហើយអំបាញ់មិញលោកកំពុងតែប្រឡងខ្ញុំម៉ែមុខរបស់ខ្ញុំនេះនៅអាចមើលបានទៀតមែនទេតាមពិតទៅស្ដេចយ៉ាងទើបជាមនុស្សដែលស្អាតជាងគេក្នុងចំណោមមនុស្សដែលខ្ញុំធ្លាប់ឃើញនៅក្នុងមួយជីវិតនេះគេមិនត្រឹមតែមានរូបរាងសង្ហាទេស្បែកគឺរលោងខ្ចីទៀតផងឆ្នាំនោះគេឲ្យជនជាតិប៉ោស៊ឺយកការមុខមនុស្សមកថ្វាយតាមពិតមិនមែនព្រោះតែឲ្យពួកយើងប្រើទេតែក៏ទុកប្រើដល់ខ្លួនឯងអេ នេះគឺជាទឹកសេរីដែលខ្ញុំធ្វើជូនពួកលោកពេលនៅក្នុងវាំងពួកយើងចូលចិត្តផឹកបំផុតភ្លក់មើលទៅផ្ទះសំណាក់ឈីនសួយ ផ្ទះសំណាក់អតីតរាជការសួយ មិនគួរឲ្យជឿនោះទេ យុគនេះបើពុតជំនាញអ្វីមកលួចឆ្មក់មែនអញ្ចឹងប្រកាសជាខ្មោចរបស់រាជការសួយមិនខានទេ ព
ខ្មោចស្ពាន់ខៀវម្នាក់នេះតើវាលួចមកទៀតដែរទេ ច្បាស់ជាមក ហើយទេ ព្រោះមានមនុស្សចង់សម្លាប់លោកលើកមុនបរាជ័យទៅហើយពេលនេះលោកក៏មករកខ្លួនឯងទៀត លោកធ្វើអីហ្នឹង យប់ជ្រៅហើយប្រកាសជាដេកហើយ មិនចាប់ខ្មោចនោះទេ ចង់ចាប់ខ្មោចជារឿងរបស់លោកខ្ញុំមិនបង្កបញ្ហាលោកទេ មិនឲ្យដេកនោះទេហ៊ូស៊ឺក្រែងលោកនិយាយថានាងអាយុ100ឆ្នាំហើយមិនដែរទេហើយខ្ញុំមើលយ៉ាងម៉េចក៏មិនដូចជប់នោះគេនិយាយថាគេប្រើផ្កាមុខមនុស្សគឺដើម្បីរក្សាសម្រស់របស់គេ ផ្កាមុខមនុស្សនេះគឺឆ្នាំនោះប៉ស៊ឺគឺយកមកថ្វាយដល់ស្ដេចយ៉ាងរបស់រាជការសួយប្រហែលជាគេមិនបានកុហកមែនប៉ុន្តែមនុស្សស្រីអតីតរាជការសួយដែលមានអាយុ100ឆ្នាំម្នាក់នៅអាចមកធ្វើរឹកពីនៅចំពោះមុខខ្ញុំបានទៀតរឿងនេះគឺខ្ញុំមិនជឿនោះទេហើយមាញ់ស្ដាប់មួយព្រែនគឺគួរឲ្យខ្លាចប៉ុន្តែពេលនេះគឺខ្ញុំប្រហែលជាដឹងថាគេជានរណា អ្នកណាគេ ចង្គៀងរលត់ហើយស្រាក៏មិនផឹកដែរ គ្មានស្រាផឹកនោះទេ ស្រាដែលល្អជាងគេថៅកែស្រីចង់កំដរលោកផឹកដោយផ្ទាល់ទៀត មានរីឡបែបនេះប្រាប់គេថារៀបចំអាហារឆ្ងាញ់និងស្រាឆ្ងាញ់ទេ ល្អ លោកលីផងខ្មោចស្ពាន់ខៀវដែលលោកបានឃើញលេចជប់នោះប្រៀបជាមួយនឹងអ្នកបម្រើមេធំម្នាក់នេះគិតយ៉ាងម៉េច ខ្ពស់ជាងគេឆ្ងាញ់ណាស់ អញ្ចឹងប្រៀបជាមួយនឹងយក្សសាដែលនៅក្នុងចំណោមសត្វចម្លែកទាំង4របស់យូលី គឺខ្ពស់ជាងនឹងទៀត ក្នុងលោកនេះគឺក្មេងខ្មោចនោះខ្មោចស្ពាន់ខៀវនោះគឺច្បាស់ជាមនុស្សខ្លាំងខ្លាយ យ៉ាងម៉េចមិនហ៊ានផឹកទេហ៎ ខ្ញុំពិតជាមិនហ៊ានផឹកមែន ស្រាដែលល្អយ៉ាងនេះខ្ញុំមិនអាចចាត់ឲ្យពួកលោកផឹកនោះទេមកពួកយើងផឹករួមគ្នាទៅកុំឲ្យខកខានឱកាសល្អអី ទឹកចិត្តមិនអាចបដិសេធបាននោះទេផឹកទៅ ហើយឆ្នាំនោះទៅតាមម្ដងលក់យ៉ាងក៏ជារាត្រីមួយដូចជាពេលនេះអញ្ចឹងដែរស្ដេចយ៉ាងមកបាញ់សត្វទទួលបានផលត្រឡប់មកវិញសប្បាយចិត្តខ្លាំងណាស់ឲ្យពួកយើងកំដរគេផឹកស្រាចន្លោះពេលនោះបានឲ្យខ្ញុំដេញចាប៉ីកំដរទៀតផង យ៉ាងម៉េចនាងមិនចង់ដេញចាប៉ីឲ្យយើងស្ដាប់ទីដឹង លោកប្រកាសជាមិនសមហើយតែដើម្បីគេខ្ញុំយល់ព្រម បែបនេះខ្ញុំអរគុណហើយស្ដេចសួរយ៉ាងពិតជាមានសំណាងល្អមែនហ៊ូស៊ឺសេនីងពិតជាមានទាំងរូបសម្រស់និងមានជំនាញថែមទៀត លោកមិនមែនពេញចិត្តនឹងគេមែនទេដឹង គ្រាន់តែអាយុជាង100ឆ្នាំចាស់ជាងបន្តិចប៉ុណ្ណោះ ស
ស្រានេះមាន មិនមែនស្រាទេមិនបានផឹកក៏វិលមុខដែរអោះ ជំនាញ យ៉ាងម៉េចខ្ញុំដេញមិនពីរោះទេហ៎អាយ៉ាខ្ញុំពិតជាដេញមិនបានល្អមែនពេលពួកខ្មោចមកហើយ ដែរពិតជាល្អមែនខ្ញុំលេងភ្លេងកំដរលោកចាំមិនដែរលោកលេងបងមិនមែនរឿងស្រាទេគឺជាចាប៉ីរបស់គេ ពេលនេះដឹងថាចាប៉ីរបស់ខ្ញុំពូកែហើយមែនទេយឺតពេលហើយអ្នកណាឲ្យជីវិតរបស់ឯងមានតម្លៃទៅនៅទីនេះទៅ លោកលេងបងតាមភ្លើក្រោយទៅបែបនេះលោកនៅស្ដាប់ភ្លើចាប៉ីគេទៀតហើយចាំមើលលោកប្រពន្ធឯណាទៅ លំប៉ាយទទួលអោ នៅថានេះជាមនុស្សរបស់រាជការសួយស្រីបិសាកញ្ចាស់ដែលមានអាយុជា100ឆ្នាំម្នាក់ខ្ញុំហាននាងថាយាយទូនមួយម៉ាត់យ៉ាងម៉េចដែរហ៊ានដាក់អន្ទាក់នៅក្នុងផ្ទះសំណាក់របស់យើងផងយើងនឹងប្រឡោះស្បែករបស់នេះហើយក្រោយទុកឲ្យខ្ញុំចាត់ការគេដោយខ្លួនឯង កុំមកកោះបញ្ហាអី យ៉ាងម៉េចមិនជឿខ្ញុំនាងមិនធ្លាប់ឃើញសមត្ថភាពរបស់ខ្ញុំដែលបក្រាខ្មោចបិសាចនោះទេអីថយក្រោយអាចង្រៃឯរៀបអន្ទាក់ដាក់ខ្ញុំហ៎ ដាក់អន្ទាក់ក៏រៀនតាមនាងដែរទុកចិត្តចុះមិនខ្វាក់ទេចង់ពីទៅបាយជាមួយគេជួបគ្នាចាំមើលខ្ញុំម្ដងមើលលោកប្រេងទឹកមាត់យើងម្ដងណាអាយ
លំបាល់ខ្ញុំណែស្ទាបអីហ្នឹងជឿរបស់ឯងនៅឡើយទេកំណត់របស់ខ្ញុំគឺគ្មានផ្លែទេណាពំនោះទេជឿរបស់ឯងប្រកាសជាដាច់ថ្មិលជាមិនខានអាយលោកទីត្រង់ នៅពេលដែលខ្មៅស្ពាន់ខៀវបង្ហាញខ្លួនមនុស្សពីរនាក់នេះគឺមិននៅក្នុងផ្ទះសំណាក់ទេគឺនៅពេលនោះខ្ញុំក៏សន្មតភ្លាម មិនក៏ខ្ញុំស្ដាប់ទៅកាន់តែល្ងីល្ងើបានហើយផឹកស្រាទៅ លោកនិយាយថាមានធំយ៉ាងនេះមិនជាមនុស្សពីរនាក់ទេដឹង មនុស្សពីរនាក់មិនដែរទេ លោកមិនឃើញជូម្នាក់នោះមានធ្វើដៃរហ័សរហួនសូម្បីតែស៊ឺនៀនក៏ឲ្យគេអោបនៅក្នុងរង្វង់ដៃដែរ លោកនិយាយថាមនុស្សប្រុសមានធំនោះនឹងជួយយូប៉ុន្តែចាត់ការឲ្យក្រស្ពាន់នោះខ្ញុំរកវិធីបានហើយដល់ពេលនោះមានកូនស្រីរបស់សៀវហ៊ូនហើយនឹងលោកហ្វៃឲ្យនឹងជួយចាប់ខ្មោចជាមួយខ្ញុំបាន ផ្កាមុខមនុស្សដែលនាងយកចេញមកពីក្នុងរាជវាំងសួយនោះពិតជាអស្ចារ្យមែនអាយុជាង100ឆ្នាំទៅហើយមុខនៅតែគួរឲ្យឆ្លងវែងទៀតសខ្ចីទៅមកពុំនោះទេនាងនៅជាមួយខ្ញុំមកយប់មើលមិនដែរ ថយចេញអ្នកសំទានចង្រៃហ៊ានមកចាស់ចង់តែម្នាងដូចជាយើងផងហ៎ សម្ដីធ្លោះខ្លាំងណាស់មនុស្សស្រីនៅដំណាក់កាលចុងក្រោយរបស់ស្ដេចលក់យ៉ាងគឺពិតជាមិនតិចនោះទេម្យ៉ាងវិញទៀតឈ្មោះសុទ្ធតែគេជាអ្នកកំណត់ដោយខ្លួនឯងអ្នកម្នាងគួយអ្នកម្នាងស៊ូអ្នកម្នាងតើ និយាយទៅ គឺជាអ្នកម្នាងទាំង3សុំសួរថាតើនាងជាម្នាក់ណាមួយឲ្យពិតប្រកបទៅនិយាយទៅយើងចង់ដឹងអញ្ចឹងសុនអីសុនយ៉ងសុនហូសៀវអ៊ីសៀវយ៉ងសៀវហូអូឆឹងឆុងយ៉ងឆុងហូសំឡំទាំង9នាក់នេះឲ្យតានេះជានរណាមួយទៅនិយាយទៅមិនមែនទាំងអស់ទេអញ្ចឹងមានស្រីសំឡំ12នាក់ផ្សេងទៀតស្រីស្អាតនិងកល្យាននៃ15នាក់ហ៊ូស៊ឺនៀនតើនាងជានរណាមួយ និយាយទៅនៅហ៊ានអ៊ុតខ្លួនឯងថាជាអ្នកម្នាងទៀតខ្ញុំមើលទៅនាងគឺជាទាស័យនៅក្បែរស្ដេចសួយនោះទេមើលទៅ អត់ប្រមាណដល់ស្ដេចរបស់ខ្ញុំទេ បាត់មាត់នាងកើតនៅមហាឋានធំឡើងនៅមហាឋានបើជាទុកស្ដេចល្ងីល្ងើក្នុងរាជការមុនជាស្ដេចមានបំណងអីកុំស្មានថាខ្ញុំមិនដឹងថានាងជានរណាអីសោះសូមសួរថានាងនឹងឆាយហានគូគឺមានតំណែងតំណងអ្វីទៅសារភាពឲ្យត្រង់ទៅ នោះគឺជាមិនអាចរបស់គេ លោក អូខ្ញុំយល់ហើយកាលពី20ឆ្នាំមុននៅឯលក់យ៉ាងគឺកើតមានរឿងក្តីចម្លែកញឹកញាប់មេខ្លោងគឺជាហាយហាន់គូហើយពេលទៅចាប់ខ្លួនបានគឺមានជនផ្សំកំណត់ម្នាក់គឺគួរតែជានាងហើយ មិនក៏លោកដឹងរឿងទាំងអស់នេះអញ្ចឹង ឆ្នាំនោះមិនមែនមានចេតនារំលងនាងទេគឺព្រោះតែពេលនោះគឺនាងគ្រាន់តែជាក្មេងស្រីតូចមានអាយុ10ឆ្នាំម្នាក់ហើយលោកគ្រូរបស់ខ្ញុំមានបំណងទុកផ្លូវរស់ឲ្យនាងស្មានមកដល់ឋាននាងបែរជាប្រកបមុខរបរចាស់របស់ម្ដាយនាងសាងអំពើអាក្រក់ឡើងតែប៉ុណ្ណោះ ស៊ូអ៊ូមីងអមាញ់មិញគ្រូម៉ុនហ្វេននិយាយថាគេជាទាស័យរបស់អតីតរាជការសួយពេលនេះក៏មានម្ដាយម្នាក់ទៀតតើមានរឿងអ្វីទៅ ពេលដែលស្ដេចសួយយ៉ាងត្រូវគេសម្លាប់នៅអាជាងទូគឺពិតជាមានទាស័យម្នាក់ដែលរត់ចេញពីក្នុងរាជវាំងលក់យ៉ាងការមុខមនុស្សដែលត្រៀមខ្លួននោះគឺគួរតែជាអ្នកដែលយកចេញមកទាស័យម្នាក់នោះគឺចេះក្បាច់គុណចង់សងសឹកឲ្យស្ដេចយ៉ាងខ្លាំងក្លាក៏ប៉ុន្តែមនុស្សដែលសម្លាប់ស្ដេចយ៉ាងនោះក៏ស្លាប់នៅក្នុងភ្លើងសង្គ្រាមដែរហើយគេក៏បដូរមកស្អប់មហាឋានយើងវិញ តែក្បែរខ្លួនស្ដេចការពារយ៉ាងតឹងតែងយ៉ាងមិនចង់ផ្ដល់ឱកាសដល់គេបានទៅទាស័យម្នាក់នោះមិនរងាប់ចិត្ត
ក៏យកក្បាច់គុណរបស់ខ្លួនឯងនិងវិន័យដែលនៅក្នុងរាជវាំងសួយមកបង្រៀនដល់កូនស្រីខ្លួនឯងឲ្យកូនស្រីខ្លួនឯងនឹងបន្លំជាគេប្រព្រឹត្តអំពើមិនល្អបន្តទៀតអូស៊ឺនាងហើយមកដល់ចំនួននាងយ៉ាងហោចណាស់ក៏គួរតែជាចំនួនទី5យ៉ាងនេះបានលោកបានដឹងអស់ទៅហើយអញ្ចឹងនៅនិយាយធ្វើអ្វីទៀតទៅសម្រាប់ខ្ញុំចង់ទៅមកដល់ចំនួនរបស់នាងចង់សម្លាប់ស្ដេចប្រហែលជាការសម័យសម័យហើយនេះនាងក៏ចិញ្ចឹមកូនចៅទាំងពីរនាក់នេះបើកទៀមកង្កឹតមួយនេះដើម្បីប្លន់ទ្រព្យសម្រាប់ជីវិតគេតើរឿងនេះជាការពិតដែរទេលោកស៊ូនេះគឺតែឃើញនៅក្នុងបន្ទប់ដាក់អូននៅខាងក្រោយប្រហែលឆ្នាំមកនេះមនុស្សដែលស្លាប់នៅក្នុងផ្ទះសំណាក់របស់នាងបន្តិចទេអបាញ់មិញនាងនិយាយថាជីវិតរបស់គេមានតម្លៃតើមានរឿងអីទៅនាងធ្វើឃាតគេ2 ដងតើត្រូវគេជួលមែនទេណាជាអ្នកជួលនាងនិយាយទៅគឺអ្នកណាចង់មកស្នាក់នៅក្នុងផ្ទះសំណាក់របស់ខ្ញុំទេមានតម្លៃយ៉ាងនេះផងហ៎ចង់បានប្រាក់នោះគឺកុំសួរច្រើនពេកពេលបានសម្រេចហើយថែម2 ដងពីលើនឹងទៀតគេនិយាយថាយប់នោះនឹងមានម្ចាស់ម្នាក់កូនចៅម្នាក់ចូលមកនៅម្ចាស់គឺជាយុវវ័យដែលមានរាងខ្ពស់មានភាពថ្លៃថ្នូរម្នាក់ឲ្យពួកយើងយកជីវិតរបស់គេម្ចាស់ម្នាក់កូនចៅម្នាក់ក្រោយមកពួកលោកទាំងពីរនាក់ក៏មកដល់ខ្ញុំគិតថាមនុស្សដែលចេញប្រាក់នោះច្បាស់ជាចង់បានជីវិតរបស់គេហើយហេតុនេះខ្ញុំក៏បញ្ឆោតឲ្យគេឡើងទៅខាងលើបន្ទាប់មកនាងក៏ប្រើផ្សែងសណ្ដំខ្ញុំស្មានមិនដល់ថាលោកមានភាពនឹងណោគួសមត្រូវផ្សែងសណ្ដំហើយនៅឯប្រយុទ្ធជាមួយនឹងកូនចៅរបស់ខ្ញុំបានទៀតនាងស្មានថាខ្ញុំជាព្រាននារីដូចជាមនុស្សនៅក្នុងរាជវាំងសួយពួកនាងនៅគ្រាន់តែផ្សែងសណ្ដំស្វាមីមិនក៏លោកដឹងថាខ្ញុំប្រើសណ្ដែងសណ្ដំស្វាមីអញ្ចឹងគ្រាន់តែមានប្រមាត់ខ្លារខិននៅ CE លាយជាមួយនឹងខ្ញីនៃជនជាតិមៀវបន្តិចតែប៉ុណ្ណោះគេច្បាស់ជាមិនដឹងនោះទេខ្ញុំគឺជាអ្នកប្រាប់គេនាងមិនមែននិយាយថានេះគឺជាលោកយាយរបស់លោកយាយនាងយកចេញមកពីក្នុងរាជវាំងសួយទេដឹងអីហើយទោះបីណែជាឆ្នាំនោះមានក៏ដោយក៏ប៉ុន្តែមកដល់ពេលនេះ100 ឆ្នាំប្រកាសជាអស់ប្រសិទ្ធភាពទៅហើយនៅក្នុងទីផ្សារមានលក់គុយឆៅតែប្រមាត់ខ្លារខិននេះត្រូវគេហាមឃាត់យល់របស់ដែលគេហាមឃាត់នោះគ្រាន់តែជារបស់ដែលគេលួចលក់តែប៉ុណ្ណោះគឺស្ថិតលើលោកអាចក្រោកបានឬអត់តែប៉ុណ្ណោះអញ្ចឹងនាងគឺបានមកពីណាសំណាក់សាងសាងសំណាក់យ៉ាវសឹងអីថៅចាប់គេទៅសំណាក់អ្នកកន្ត្រាបញ្ជាឲ្យគេពណ៌នាពីរូបរាងរបស់មនុស្សដែលជួយឲ្យគេធ្វើឃាតចេញមកឲ្យស៊ឺចេញជាអ្នកគូចុលហើយសិញបាទមនុស្សពីណានេះប្រកលឯងចាប់យកទៅដាក់គុកសិនទៅរងចាំធ្វើការកាត់ក្តីបាទលូលីហ្វុងបរិយាបុត្រធ្លាប់ស្នាក់នៅទីនេះមែនទេលើមីតបធំទីនេះមិនអាចជាគ្នាបានទេចូលក្នុងសិនទៅលើលីហ្វុងថ្វាយបង្គំរាជបុត្រឆាប់ក្រោកឡើងមករាជបុត្រទុំបង្គំលើថារាជបុត្របានយាងទៅឆាងអានវិញហើយពិតឬអត់គឺគេជាអ្នកនិយាយតែប៉ុណ្ណោះគឺដូចជាពេលព្រះរាជបុត្របញ្ជាឲ្យខ្ញុំដេញឯងចេញពីឆាងអានចឹងអញ្ចឹងមិនប្រកាសថាគឺពិតជាចង់ពីនៃឯងនេះទេព្រះរាជបុត្រពេលនោះយើងទទួលបានដំណឹងថាព្រះនាងគឺទម្លាក់ទោសកំហុសដែលធំជាងគេទៅឲ្យលោក
ហើយបើសិនជាខ្ញុំមិនប្រញាប់ដេញលោកចេញហើយប្រហែលជាថ្ងៃនេះគឺពួកយើងពិបាកនឹងជួបគ្នាលោកលីងប៉ុងត្បិតតែខ្ញុំគឺជាបរិជ្ជបុត្រតែមានកម្លាំងស្ដួយស្ដាងមានតែអាចប្រើវិធីនេះទៅការពារលោកប៉ុណ្ណោះគឺធ្វើឲ្យលោករងទុក្ខ លោកលីងហ្វុនងងខ្លាចប្រកាន់នឹងព្រះជបុននៅក្នុងចិត្តទូមគុំក៏បានអន់ចិត្តនឹងព្រះជបុន លោកមានតបធំមើលចុះនេះគឺជាមូលហេតុដែលខ្ញុំពេញចិត្តនឹងលោកលីងហ្វុងក្នុងចិត្តគឺមានភាពស្មោះត្រង់ជារៀងរហូតឆាប់ក្រោយឡើងលោកនៅសួរអ៊ុំមីងគឺមកភៀកខាងត្បូងបានផលអ្វីទៅ ភាគខាងត្បូងលើកនេះធ្វើដំណើរវែងឆ្ងាយទូបង្គំមិនឃើញប្រជារាស្ត្រទីបំផុតក៏ស្គាល់ប្រជារាស្ត្រដែលពិបាកបំផុតដែររឹតតែមិនដឹងថាការស្លូតបូតនិងរឹងមាំរបស់ប្រជារាស្ត្រមហាឋានព្រះជបុនឆាងអានលួចយ៉ាងសិតថាជារាជធានីដ៏រុងរឿងបំផុតប៉ុន្តែភាពរុងរឿងនៅទីនេះមិនអាចតំណាងឲ្យគ្រប់យ៉ាងមហាឋានបាននោះទេប្រជារាស្ត្ររស់នៅស្រុកឆ្ងាយដាច់ស្រយាលពេលនេះប្រជារាស្ត្រមហាឋានក៏ដូចគ្នាពួកជាមិនគួរណាបំភ្លេចពួកគេនោះទេសម្រាប់ទីនទូដែលទុំគុំនិយាយតាមត្រង់បើពួកគេមិនអាចរស់នៅដោយសុខសាន្តអញ្ចឹងមិនអាចឲ្យមានជីវិតធូរធារបែបនេះមិនអាចមានសន្តិភាពនោះទេ និយាយបានល្អបើថ្ងៃក្រោយខ្ញុំអាចឡើងសោយរាជដល់រលូនបានគឺច្បាស់ជាមិនធ្វើចំពោះពាក្យសម្ដីរបស់លោកថ្ងៃនេះទេច្បាស់ជាជួយបង្កើតសន្តិភាពពិតប្រាកដជូនរាជតែខ្ញុំនៅតែគិតមិនជល់លោកយ៉ាងធំយ៉ាងនេះហេតុអីក៏ព្រះរាជបុត្ររើសយកផ្ទះសំណាក់មួយនេះចឹង សំណួរមួយនេះខ្ញុំក៏បានសួរព្រះជបុត្រដែរ យើងលើថាជនសង្ស័យដែលលក់ផ្កាមុខមនុស្សសម្រាប់ខ្លួននៅទីនេះគឺចង់ចូលមកស្នាក់នៅចង់ដឹងថាអាចប្រទះឃើញអ្វីខ្លះតែលោកមានតបធំនិយាយថាផ្ទះសំណាក់នេះចម្លែកមិនអនុញ្ញាតឲ្យខ្ញុំចាក់ចេញពីបន្ទប់មួយនេះទេ ពិនមែនហើយព្រះជបុត្រអំបញ្ញមិញមានខ្មោចស្ពាន់ខៀវចង់ធ្វើខៀវទុំគុំសមាជិកភាពរបស់តកែស្រីម្នាក់នោះរឹតតែច្បាស់លាស់ថែមទៀត មនុស្សដែលត្រូវគេធ្វើឃាតគឺជាលោកមីតបតែគេចង់រករឿងព្រះជបុត្រនេះបញ្ជាក់ថាបណ្ដោះអាសន្នពួកគេមិនទាន់ដឹងថាព្រះជបុត្រគង់នៅទីនេះតែផ្ទះសំណាក់នេះពិតជាគ្មានសុវត្ថិភាពទូលមង្គមគិតថាព្រះជបុត្រគួរតែឆាប់ចាក់ចេញ ព្រះជបុត្រគួរតែឆាប់ជាងទៅឆានអានវិញ ពេលនោះគឺខ្ញុំគិតថាទោះបីជាជីវិតរបស់លោកលីងប៉ុងលោកមានតម្លៃក៏គ្មានតម្លៃស្មើនឹងប្រាជ្ញច្រើនជាងនេះដែរ ពេលនោះលោកមានតបលឺបើកបន្ទប់ស្នាក់នៅម្នាក់ឯងព្រះជបុត្រមិនបានចូលមកកាន់ទ្វារធំនោះទេហើយនេះសិហឺនាងច្រឡំមនុស្សហើយ លោកលីងប៉ុងលើកនេះពនាងជួបនឹងគ្រោះថ្នាក់ខ្ញុំមើលទៅលោកមិនចាប់អារម្មណ៍ចំពោះការបំបីក្តីយកថ្នាំបន្សាបនោះទេនិយាយពាក្យប្រហើនមួយម៉ាត់ទៅចុះមិនមែនជាបញ្ជារបស់សំណាក់ខាងកើតទេដឹង សួរមីងលោកអញមើលស្រាលខ្ញុំបានតែលោកមិនអាចមើលស្រាលដល់ព្រះជបុត្របាននោះទេព្រះជបុត្រនៅទីនេះមិនមែនស៊ើបសួររឿងការស្លាប់របស់ព្រះនាងនោះទេតែគឺមេតបលោកបាននិយាយ ព្រះជបុត្រទូលមង្គមយល់ថាលោកមីតបលោកនិយាយសមហេតុផលណាព្រះជបុត្រគួរតែឆាប់ជាងត្រឡប់ទៅឆាងអានវិញត្រឡប់ទៅក្បែរព្រះកាយព្រះអង្គ មិនបានទេខ្ញុំធំឡើងមកជាមួយនឹងប្រមេតឆាពេលនេះប្រមេតឆាមានគ្រោះដល់ជីវិតខ្ញុំមិនអាចបែបនេះបានទេ តែលោកចានៅពេលនេះពោពេញទៅដោយគ្រោះថ្នាក់ព្រះជបុត្រមិនគួរណានៅទីនេះផ្សងគ្រោះថ្នាក់ទេ លោកមិនបាញ់និយាយទៀតទេខ្ញុំបានសម្រេចចិត្តរួចទៅហើយអ្វីត្បិតតែមិនអាចបញ្ជាឲ្យស៊ូអ៊ូមីងស៊ើបក្តីដល់បើកចំហបានតែនៅលោកយ៉ាងស្ងប់ចិត្តហើយលឺថងតើលោកធ្វើស្អីនឹង ដើមឈើចង់ស្ងប់តែខ្យល់មិនព្រមព្រះនាងមិនអាចអង្គុយស្ងៀមឲ្យព្រះជបុត្រឡើងគ្រងរាជនោះទេតែពឹសផ្កានៅពេលនេះគឺល្អចំពោះព្រះជបុត្រណាស់ព្រះជបុត្រអាចឲ្យលូលីងហ្វុងយកពាក្យទៅប្រាំស៊ូមីង ធ្វើឲ្យគេបោះបង់ចោលការស៊ើបក្តីដល់ខ្លួនឯង ព្រះជបុត្រអ្នកដែលសម្រេចភារកិច្ចធំមិនគិតអំពីអ្វីទាំងអស់សម្រុកទៅមុខរហូត ពេលនេះព្រះនាងសង្ងំនៅក្នុងវិហារឆុងនៀនមិនចាកចេញទូមង្គមឬស៊ូមីននិយាយថាទ្រង់គឺត្រូវពើផ្កាមុខមនុស្សម្យ៉ាងទៀតសល់ពេលមិនប្រមាណថ្ងៃទៀតនោះទេ ព្រះជបុត្រនេះគឺជាដំណឹងដ៏ល្អមួយហើយ ព្រះនាងតែងតាំងស៊ូមីនជាឋានៈមន្ត្រីផ្លូវការបញ្ជាឲ្យគេឆាប់បំបីក្តីរោគថ្នាំមិនសាបឲ្យបានឆាប់ទូមង្គមយល់ថាងាយស្រួលនោះទេហើយនេះ
ព្រះរាជបុត្រឈ្នះហើយ ឡើងសោយរាជដល់រលូនប្រកាសជាល្អហើយតែបើព្រោះតែបែបនេះហើយក៏មិនគិតពីសាច់ញាតិគឺមិនជាបំណងរបស់ខ្ញុំទេលោកលីងប៉ុងលោកឆាប់ត្រឡប់ទៅក្បែរខ្លួនរបស់ស៊ូអ៊ុំមីងវិញជួយគេបំបែករឿងក្តីនេះឲ្យបានល្អ ស៊ូមីងព្រះរាជបុត្រគឺបែបនេះតើថ្ងៃក្រោយគួរអាចខ្លាយទៅជាស្ដេចថ្មីរបស់មហាថាងដែរទេ ព្រះរាជបុត្រមានទំហំចិត្តបែបនេះគឺពិតជាសំណាងល្អរបស់មហាថាងយើង ព្រះរាជបុត្របែបនេះតើថ្ងៃក្រោយគួរតែខ្លាយទៅជាស្ដេចថ្មីរបស់មហាថាងយើងសមហេតុផលដែរទេ ព្រះរាជបុត្រមានទំហំចិត្តបែបនេះបាទគឺពិតជាសំណាងរបស់មហាថាងយើងមែនធ្វើទៅបត់តែខ្ញុំគ្មានសមត្ថភាពតែប្រកាសជាខំប្រឹងស៊ើបក្តីឲ្យអស់ពីលទ្ធភាពចាប់ឃាតករពិតយកថ្នាំបន្សាបទៅជួយដល់ព្រះនាងឲ្យបានលោកលីងផងក្នុងនាមលោកជាមនុស្សដែលព្រះរាជបុត្រជឿជាក់ជាងគេគួរតែខំប្រឹងអស់លទ្ធភាពមិនត្រឹមតែដើម្បីការពឹងពាក់ពីព្រះរាជបុត្រទេសំខាន់ជាងនេះទៅទៀតគឺត្រូវជួយលុបលាងភាពសង្ស័យថ្វាយព្រះរាជបុត្រវិញ ពិតមែនហើយបើសិនជាព្រះនាងសកុលអ្នកដែលទទួលផលធំជាងគេគឺជាព្រះរាជបុត្រ បើពិតជាបែបនេះមែនលោកគិតមើលថាដល់ពេលនោះមនុស្សនៅក្នុងលោកនេះនឹងមើលព្រះរាជបុត្រ ស៊ូមីងខ្ញុំពិតជាអរគុណដល់លោកដែលបានជួយរំលឹកដើម្បីបញ្ជាក់ពីភាពស្អាតស្អំរបស់ព្រះរាជបុត្រខ្ញុំប្រកាសជាជួយលោកអំបីរឿងក្តីនេះឲ្យបាន បងប្រាថ្នាមើលទៅ មនុស្សម្នាក់នេះខ្ញុំដូចជាធ្លាប់ជួបមិនក៏ដូចជាប្រហែលមុខយ៉ាងអញ្ចឹង ហូសើនាងមកនិយាយថាមនុស្សម្នាក់នេះនិយាយស្ដីតដិតបន្តិចតែមិនសូវខ្លាំងទេ ត្រដិត វ៉ាលោកបីលោកកំពុងធ្វើស្អីមានផ្សែងខ្លាំងណាស់ធំក្លិនថ្នាំខ្លាំងនេះនេះខ្ញុំនៅបន្ទប់សិភៅក៏ធំ ថ្ងៃលើកមុននេះសិញអីគេយកផ្កាមុខមនុស្សមកតើមែនទេមានវាហើយស្រាវជ្រាវថ្នាំបន្សាបដល់ខ្លួនឯងគួរតែមិនពិបាកទេ ប៉ុន្តែស្អីទៅ ពឹសនេះចម្លែកខ្លាំងណាស់ខ្ញុំគិតទៅគិតមកប្រហែលជាមានតែប្រើពឹសបន្សាបពឹសតែប៉ុណ្្នឹងទេប៉ុន្តែនៅក្នុងថ្នាំបន្សាបមួយនេះក៏អ្វីអាចខ្វះបានតែមិនអាចខ្វះប្រមាត់ខ្លារខិនបានទេបើពួកលោកអាចរកប្រមាត់ខ្លារខិនបានខ្ញុំពីសោតជាច្រើនដងប្រហែលជាអាចនឹងធ្វើថ្នាំបន្សាបនេះបានជាមិនខាន ប្រមាត់ខ្លារខិនសំណាក់យ៉ាវសឹងឈ្មោះនេះគឺដាក់បានល្អណាស់តែមិនក៏កន្លែងតូចយ៉ាងនេះ ស្ដាប់លោកនិយាយមិនដូចជាអ្នកប្រុសតង់ទូទេត្បិតតែសំណាក់យ៉ាវសឹងខ្ញុំនេះតូចតែគឺជាកន្លែងដែលមានថ្នាំគ្រប់មុខជាងនៅលោកយ៉ាងទៅទៀតចាប់តាំងពី falling ប៉ស៊ឺថ្នាំចម្លែកអ្វីដែលគេមិនមាននៅកន្លែងមានតែទាំងអស់ហ្នឹង ពិតជាសម្ដីថ្លោះថ្មីនេះលោកម្ចាស់របស់ខ្ញុំដូចជាក្តៅក្នុងផឹកថ្នាំអ្វីទើបល្អទេ ហោះផ្កាស្មៃរឿងបណ្ដុលឈូកស្មៅប្រមាត់ម៉ៃតង់ជាស្លឹកតាឈិញ ថ្នាំទាំងនេះធម្មតាពេកហើយមានថ្នាំដែលខ្លាំងបន្តិចដែរទេគឺដូចជាប្រមាត់ខ្លារខិន នៅទីនេះគឺជាទៀមថ្នាំ ក្រែងប្រមាត់ខ្លារខិនក៏ជាថ្នាំមួយប្រភេទដែរ អ្នកលុកប្រមាត់ខ្លារខិនប៉ស៊ឺចូលមកក្នុងភូមិភាគកណ្ដាលនៅរាជកាលសួយប៉ុន្តែរបស់នេះគឺមានប្រសិទ្ធភាពចម្លែកខ្លាំងណាស់នៅសម័យស្ដេចកៅចុងគឺហាមធ្វើការជួញដូរ
គឺហ៊ូស៊ឺស៊ឺនាងរបស់សំណាក់ឈៀនហ៊ុយឲ្យខ្ញុំមកទីនេះគេណែនាំមក លោកត្រូវការប្រមាណ គេសួរថាខ្ញុំត្រូវការប្រមាណ ណែគឺ សាលាស្រុកស៊ើបរឿងក្តីបើហ៊ាននិយាយកុហកមួយម៉ាត់ប្រកាសជាឆាប់ឯង ប្រមាថខ្លារខិនរបស់ពួកយើងគឺអ្នកបម្រើការរបស់សំណាក់លោកម្ចាស់លីយកមកលក់ខ្ញុំគ្រាន់តែលក់ឲ្យគេតែ លំចាលីលំចាលីមុនណាទៅ លោកម្ចាស់លីមន្ត្រីយាមកម្មនៅតុងទូលីជា ត្រកូលលា ណែពីដំបូងខ្ញុំមិនដឹងថាគេជាមនុស្សរបស់សំណាក់លោកម្ចាស់លីទេគ្រាន់តែគិតថាតើគេយកប្រមាថខ្លារខិនមកពីណាហើយក៏រៀបចំកម្មករទៅតាមគេស្មានមិនដល់ថាគេគឺជាមនុស្សរបស់សំណាក់លោកម្ចាស់លី ខ្ញុំពេលនេះលោកមានតំណែងប្រមាណទៅមានប៉ុណ្ណាខ្ញុំយកប៉ុណ្ណឹង អូយអ្នកបម្រើម្នាក់នេះរាល់ប្រហែលថ្ងៃទើបមកលក់ម្ដងម្យ៉ាងទៀតរាល់លើកនៅពេលដែលមកនោះគឺយកតែម្ដងពីរដុំតែប៉ុណ្ណោះលក់អស់ហើយត្រូវរងចាំសិនតែតាមសន្យាគឺថ្ងៃស្អែកណែគេនឹងមក ថ្ងៃស្អែក បាទគឺប្រមាថខ្លារខិនរបស់អ្នកបម្រើចំណាស់នោះមានប្រវត្តិមិនត្រឹមត្រូវ លោកឆុងមានន័យថាគេលួចពីគេមក ខ្ញុំគឺស្មានទេ លោកបងវួយ ព្រះនាងសូត្រធម៌ពេញមួយថ្ងៃហើយប្រហែលជាគ្មានចិត្តចង់ជួបលោកទេត្រឡប់ទៅវិញទៅ លោកបងវួយលោកបងនៅក្បែរប្រកាយរបស់ព្រះនាងរហូតមកមានរឿងមួយខ្ញុំចង់ស៊ើបសួរពីបងបន្តិចរឿងនេះមានពាក់ព័ន្ធដល់អាយុជីវិតរបស់ព្រះនាងសូមបងប្រាប់ខ្ញុំតាមត្រង់ទៅគឺអ្នកជាមកម្មតុងទូលោកម្ចាស់លីយ៉ានោះខ្ញុំចង់សួរថាគេឆ្ដិតនឹងព្រះនាងឬក៏បរិជ្ជបុត្រជាងទៅអាចនិយាយប្រាប់ខ្ញុំបានទេ លោកម្ចាស់លីចាប់តាំងពីបរិជ្ជនីគ្រប់គ្រងរាជការហើយគេគឺចិត្តដិតនឹងព្រះនាងជាច្រើនឆ្នាំនេះគឺថាបែកនេះគឺខ្ញុំអាចនិយាយបានតែប៉ុណ្្នឹងទេ អរគុណលោកបងវួយនៅមានទៀតពេលដែលខ្ញុំទទួលយករឿងក្តីមិនហ៊ានសួរនាំរហូតមកថ្ងៃកំណត់ចុងក្រោយរបស់ព្រះនាងនោះគឺជា បើគិតតាមរយៈ81ថ្ងៃនោះអញ្ចឹងគឺជាថ្ងៃស្អែក ថ្ងៃស្អែក គឺត្រូវហើយថ្ងៃដែលព្រះនាងប្រើប្រាស់ផ្កាមុខមនុស្សជាលើកទី1ខ្ញុំបានចាំយ៉ាងច្បាស់កន្លងផុតពេលអាទិត្យថ្ងៃស្អែកខ្លាចក្រែងតែព្រះនាងគឺត្រូវហើយនេះហើយគឺលបងត្រូវតែបញ្ញាប់ស៊ើបឲ្យបានច្បាស់លាស់យកតាមភាសាឲ្យបាន លោះណា អូសេះនេះស្អាតខ្លាំងណាស់នេះគួរតែមិនមែនជារបស់មនុស្សធម្មតាទេលោកគឺជាអ្នកថែសេះរបស់ត្រកូលអភិជនមែន លោកជាណាទៅ ខ្ញុំគឺនិស្សិតដែលសូមស្នាក់អាស្រ័យរៀនសូត្រនៅក្នុងព្រះវិហារ ពិតជាភ្នែកមុតមែនខ្ញុំប្រាប់លោកចុះខ្ញុំគឺជាអ្នកមើលថែសេះរបស់សំណាក់ព្រះនាង រីករាយដែលបានស្គាល់ លោកមកដល់ហើយលោកតកែកំពុងរងចាំលោក ខ្ញុំបានរងចាំជាជូរណាស់មកហើយ លោកជាណាគេ ត្រូវកែទៀមថ្នាំយ៉ាវសឹង លោកជិះប្រេប្រាស់លោកថៅកែហ្មងនៅឯណាទៅ អាយ៉ាយ៉ាងណាគឺលោកយកប្រមាណខ្លារខិនមកឲ្យពួកយើងជួយលក់ឲ្យលោកត្រូវកែតកលអ្វីសំខាន់ដែរទេ រាជការស៊ើបរឿងក្តីជារបស់នៅលើខ្លួនរបស់លោកចេញមកអត់ទេ លោកជាណាសូម្បីតែខ្ញុំក៏ហ៊ានរៀបដែរ ខ្ញុំដឹងថាលោកជាមនុស្សរបស់សំណាក់លំចាលីតើវាយ៉ាងម៉េចគុនសើឆាឆេ បាទ កុំប៉ះស្បវិញទៅ
ឆាប់យកទៅឲ្យលោកគ្រូមិនបាយភ្លាមបាយខ្លួនលោកមកខ្ញុំគឺជាអ្នកកត់ត្រាថ្មីរបស់លោកចាងសួរអ៊ុំមិញនិយាយទៅប្រមាថខ្លារខិននោះគឺដាំនៅណានេះគឺខ្ញុំដឹងថានេះគឺជារបស់ដែលគេហាមឃាត់ខ្ញុំទទួលការពិន័យខ្ញុំមិនពិន័យលោកទេលោកប្រាប់ខ្ញុំមកតើវាដាំនៅឯណាខ្ញុំមិនដឹងទេលោកមិនដឹងអញ្ចឹងមានតែអាចរំខានដល់លោកទីប្រឹក្សាលោកតែប៉ុណ្ណោះឆាប់ដាក់ទៅពលលោកចង់នាំខ្ញុំទៅណាប្រកាសជាសំណាក់លោកម្ចាស់លីររយៈពេលមួយដងលោកនឹងយកប្រមាថខ្លារខិនចេញមកលូអញ្ចឹងមើលទៅប្រកាសជាដាំនៅក្នុងដំណាក់លោកម្ចាស់លីជាមខាន់ទេខ្ញុំគឺលួចប្រមាថខ្លារខិនមែនតែខ្ញុំគ្រាន់តែចង់រកប្រាក់ឲ្យខ្លួនឯងតែប៉ុណ្ណោះខ្ញុំគឺជាអ្នកបម្រើគេអស់មួយជីវិតពលលោកបញ្ជូនខ្ញុំទៅសំណាក់លោកម្ចាស់លីឲ្យខ្ញុំទៅស្លាប់ហើយខ្ញុំសូមបងនេះក៏ព្រោះតែបែបទៅគេមិនហ៊ាននាំពួកយើងទៅកន្លែងដាំប្រមាថខ្លារខិននោះទេបែបនោះគេប្រហែលជាអាចស្លាប់ដោយវេទនាជាងនេះរត់ទៅមុនខ្ញុំទៅKau bisa aja, lagi. មកទៅលោករត់ទៅមកបោះឈុំមកទីធ្វើអីរត់អីរត់ណាត់ទៅខ្ញុំរត់យឺតតាមពីតូចមកម្យ៉ាងទៀតទៅបើជាខ្ញុំរត់លឿនចឹងណាតែទៅដឹងថាខាងក្រៅនោះមានគិតកោទេឬមួយក៏អត់ទៅពួកនៅទីនេះល្អខ្លាំងណាស់ម្យ៉ាងទៀតខ្ញុំមើលដឹងថាក្បួនសពនេះចេញទៅតាមទិសខាងកើតជឿតែយ៉ាងម៉េចលោកម្ចាស់នេះគឺស្នាក់នៅខាងក្រៅវាខាងកើតដែលនឹងអាជីក្រុងនោះតែឥឡូវបានហើយកុំគិតច្រើនវាយគ្នាកន្លះថ្ងៃហើយបិទភ្នែកសម្រាប់ទៅរត់លឿនហើយចាំរត់ទៅតែជិះស្រួលទេឃើញពួកយើងរត់ឡើងលើរទេះបែរជាគ្មាននរណារៀបរៀងមុននឹងឲ្យសពមួយក្រុមនេះមិនស្រួលទេយើងតែប្រយ័ត្នផងអើយនៅតាមផ្លូវនេះក្តៅខ្លាំងណាស់ចាប់ឡើងបើកទៅមកយករបស់ខ្ញុំនេះលបងគ្រូថ្នាក់ខ្លាំងណាស់យើងស្មានតែពួកយើងបែកការបាត់ហើយអមិនខ្ញុំទៅទ្រាំមិនបានហើយក្រោយមកខ្ញុំបានឃើញមនុស្សប្រហែលអ្នកនោះបិទមុខតែហើយខ្ញុំគិតថាពួកគេក៏មិនមែនជាមនុស្សត្រឹមត្រូវទាំងដងមិនគិតទៅលីល្អដែរមកធំមកទី2ជប់ឃើញមនុស្សពីរនាក់រត់ឡើងលើរទេះបងប្អូនទាំងអស់គ្នាហុយធ្វើស្អីគេហ្នឹងឡាក់បងខ្ញុំគិតថាមនុស្សពីរនាក់នេះគឺជាមនុស្សដែលជន់អាវខ្មៅចង់តាមរននោះពួកយើងបានជារទេះសេរបស់ពួកលោកអញ្ចឹងខ្ញុំអរគុណណាស់ហើយពួកយើងគឺនៅមានការងារទៀតសុំលាសិនហើយណាមកជួយគ្រាខ្ញុំចោលអាយ៉ាជួយគ្រាពួកឯងចង់រត់ទៀតពួកឯងមិនឃើញថាក្តារមឈូសនោះវាទៅទេស្អាតទេបើពួកឯងរត់បាត់អញ្ចឹងគឺខ្ជះខ្ជាយហើយក៏មិនអាចឲ្យពួកយើងទៅពីរនាក់ដេកនៅក្នុងក្តារមឈូសតែមួយដែរសួរមិញមកដល់ពេលនេះទៅហើយលោកនៅមានចិត្តចង់លេងសើចជាមួយពួកឆោមក្រុមនេះទៅវិញពួកគេមានគ្នាច្រើនជាងមិនចាំបាច់ប៉ះទៅគិតគ្នាទេ
បើយ៉ាងទៀតពេលនេះមន្ត្រីកត្រាយើងនេះគឺមានកិច្ចការសំខាន់ជាប់ខ្លួនផងអូយខ្សឹបខ្សៀវស្អី កុំនិយាយជាមួយពួកគេច្រើនចូលទៅសម្រាប់ពួកគេទៅបោះចូលក្នុងក្តាមឈូក បាទឈប់ពួកចោរព្រៃមកក្រុមឯងនេះពងទៅលើការឆោតប្លន់គេអាចរកប្រាក់បានប្រមាណទៅចង់ដើរផ្លូវតាមរកប្រាក់ឲ្យបានច្រើនគឺដើរតាមខ្ញុំ លោកប្រាក់បានច្រើនលោកបានន័យថាម៉េចនិយាយទៅ ខ្ញុំសួរលោកដឹងថាពេលនេះនៅក្នុងក្រុងលក់ចាងរបស់អ្វីមានតម្លៃជាងគេដែរទេការមុខមនុស្សក្នុងក្រុងមានប្រមាណទៅក៏មនុស្សស្រីដែលមានប្រាក់នៅក្នុងក្រុងទិញចូលទៅប្រើប្រាស់ទាំងអស់ដែរក៏ប៉ុន្តែគេមិនដឹងថាផ្កាមុខមនុស្សនោះគឺមានជាតិពឹសនោះទេបើគ្មានថ្នាំប្រសាទទេមិនយូរទេពួកគេនឹងក្លាយទៅជាក្រុងឆ្អឹងមិនខានឡើយគឺមានអីចាក់តោកជាមួយពួកយើងខ្ញុំមានរូបមន្តថ្នាំប្រសាទពេលនេះគឺខ្វះតែថ្នាំមួយមុខចុងក្រោយទៀតទេហើយពួកលោកគិតមើលទៅគឺពួកយើងយកថ្នាំប្រសាទត្រឡប់ទៅក្រុងលួចចាំងវិញភ្នំមាសភ្នំប្រាក់នោះគឺជារបស់លោកហើយ លោកមិនមែននិយាយខុសខ្ញុំទេ គេពិតជាកុហកពួកលោកមែន លោកបាត់មកទៅអ្នកបំប្រាក់ខ្ញុំម្នាក់នេះគឺចិត្តជិតនេះចោលគេគឺខ្លាចពួកលោកចៃប្រាក់ជាមួយគេមិនស្មើគ្នា ផ្កាមុខមនុស្សខ្ញុំធ្លាប់ឮហើយតែក្នុងដៃលោកពិតជាមានរូបមន្តបែបនេះមែនទេ បើសិនជាខ្ញុំគ្មានរូបមន្តថ្នាំទេហេតុអីក៏គិតកោប្រមាណអ្នកអំបញ្ញមិញនេះតាមចាប់ពួកយើងបាញ់មិញលោកនិយាយថារត់ថ្នាំបបុកចុងក្រោយតើរកយ៉ាងម៉េចទៅខ្ញុំដឹងថាអាចទៅរស់នៅណាបានក៏ប៉ុន្តែពេលនេះខ្ញុំខ្វះមនុស្សតែក៏មិនចាំបាច់ប្រើមនុស្សច្រើនជាងនេះដែរធ្វើបែបនេះទៅចុះពួកលោកដើររើសយកមនុស្ស4នាក់ដែលមានថ្វីដៃល្អទៅជាមួយខ្ញុំ ពួកឯងទៅតាមខ្ញុំប្រហែលអ្នកទៀតមកជួយរបស់ទៅវិញ បាទដាក់ឡើង នោះ លឿន យើង ទៅ តាមឡៃស្មានថាកាប់សម្លាប់គ្នាហើយពិតជាស្មានមកដល់ថាមាត់របស់លោកមួយនេះអាចដោះស្រាយបញ្ហាបាន គឺទីនេះហើយ ក្រែងនេះជាទ្វារក្រោយរបស់សំណាក់លោកម្ចាស់លា មិនក៏លោកដឹងចឹងពួកយើងធ្លាប់មកធ្លាប់ចូលទៅដែរ ធ្លាប់ទៅក្រែងគេនិយាយថាលាជាមានប្រាក់ខាងក្នុងគឺសុទ្ធតែជារុក្ខជាតិតែប៉ុណ្ណោះ រឿងនេះលោកមិនដឹងនោះទេគឺរុក្ខជាតិទាំងអស់នោះហើយដែលមានតម្លៃជាងគេណាតែចាំទុកថ្ងៃនេះគឺរបស់ដែលពួកយើងចង់រកនោះមានឈ្មោះថាប្រមាណខ្លាខិនស្លឹកវាមានរូបរាងចាំមិនខ្ញុំមិនដឹងទេតែរឿងរបស់វាដូចជាបានដៃទៅរកអញ្ចឹង លោកប្រកាសថានៅក្នុងសំណាក់លោកម្ចាស់លីមានរបស់មានតម្លៃបែបនេះ របស់ខ្ញុំគិតថាពួកយើងគឺត្រូវពោលគេពីអ្នកនេះបោកប្រាស់ទេនឹងមិនលាក់បាំងនោះទេគឺពនាងចាត់ឲ្យខ្ញុំមករករបស់ព្រះនាងយប់នេះពួកលោកត្រូវស្ដាប់តាមខ្ញុំពេលបានសម្រេចទៅហើយព្រះនាងគឺប្រកាសជាឲ្យរង្វាន់ដល់លោកចាំទុកណារបស់នោះគឺឈ្មោះថាប្រមាណខ្លារខិនមានតម្លៃខ្លាំងណាស់ មួយណាជារបស់លោកទេ បើសិនជាខ្ញុំដឹងនោះចាំបាច់ឲ្យពួកលោកជួយរកខ្ញុំដែរទៅមើលខាងនោះទៅ មកចែកគ្នារកមើល ចែកគ្នារក អបាញ់មិញលោកនិយាយថាខ្វះមនុស្សខ្ញុំមិនទាន់យល់ទេពេលនេះខ្ញុំដឹងហើយស៊ូអឺមីងលោកពិតជាអាក្រក់ខ្លាំងណាស់ ឆាប់រកមើលព្រាមទៅចាញ់ឈ្នះថននៅលើលើកនេះហើយ ដើម្បីជួយដល់ព្រះនាងសូម្បីតែចោលល្បាតក៏ព្រមធ្វើលើមឆាស៊ូពិតជាធ្វើខ្ញុំស្ញប់ស្ញែង តាមសម្ដីរបស់វួយហ្វុងហួរថ្ងៃកំណត់របស់ព្រះនាងគឺនៅក្នុងយប់នេះហើយពេលនេះអ្វីដែលខ្ញុំគិតនោះគឺមិនមែនជាព្រះនាងទេគឺជានារីលក់យ៉ាងដែលត្រូវការមុខមនុស្សធ្វើបាបនោះ មិនត្រូវនោះទេតាមចរិតរបស់លោកប្រកាសជាអាចនិយាយបានថាទោះបីជាព្រះនាងកោងកាចផ្ដាច់ខាប៉ុន្តែក៏ជាជីវិតមួយដែរ ជប់និយាយទៅអស់ពេលឥឡូវហើយ អីយ៉ា
អូយអូយ ឆាប់ជីទៅហើយមិនចង់មានបានទេ អូយពាក់កណ្ដាលត្រៀតបែបនេះសម្រាប់ល្អយប់នេះដែលមានប្រច័ណ្ឌធំពុំរស់ទេអ្វីក៏មើលឃើញដែរ天梯，កុំទៅដាក់ទៅពុទ្ធសាសនាកាត់ទៅពុទ្ធសាសនាជីលោកបញ្ជាក់ស៊ូសុខសប្បាយជាទេ នំចាលីលោកមិនគិតថាស្រ័យចំណងឲ្យពួកយើងទេអេស្រ័យពេកទីដូចជាឆាប់ពេកទេដឹងគិតតកដែលចាក់ចេញនៅថ្ងៃនេះមិនបានសម្រេចលោកបែរជាបរោដល់ខ្លួនឯងទៅវិញពួកយើងពិតជាមាននិស្ស័យមែន លីយាក្នុងនាមលោកជាមន្ត្រីរាជការតែបែរជាចូលរួមក្នុងទង្វើដែលមិនអាចប្រាំគេបានគួរតែមានទោសបែបណាទៅ លោកគឺជាទីប្រឹក្សាផ្ទាល់ម្នាក់នោះមែនទេនៅទីនេះលោកមានសិទ្ធិអីនិយាយ នេះ ស៊ូអ៊ូមីអាយស៊ូអ៊ូមីលោកសំជាកូនសិស្សទីយិតជាមែនអ្នកបម្រើចាស់របស់ខ្ញុំស្លាប់បាត់ទៅហើយខ្ញុំដឹងថាលោកនឹងរកមកដល់ភូមិឋានរបស់ខ្ញុំតែស្បាមិនដល់ថាមកដល់លឿនយ៉ាងនេះសោះខ្ញុំបានយកខ្លាឃ្មុំធានធៀបមកដល់ទីនេះយូរហើយនោះគឺជាសត្វចម្លែកដែលកម្រមាននៅក្នុងលោកមនុស្សម្នាកម្រនឹងបានជួបខ្លាំងណាស់ថ្ងៃនេះលោកបានឃើញហើយប៉ុន្តែខ្ញុំរឹតតែចង់ឃើញដើមផ្កាមុខមនុស្សហើយនឹងប្រមាណខ្លារខិនដែលលោកដាំនោះនៅណាបើមកដល់ទៅហើយមិនឲ្យលោកឃើញទេគឺមិនដូចជារបៀបទទួលភ្ញៀវនោះទេ របស់ដែលពួកលោកចង់រកនៅទីនេះហើយស្មានមកដល់ទេស្មានមកដល់មែនលោកមកជាដាំរុក្ខជាតិដែលមានគ្រោះថ្នាក់ទាំងនេះនៅក្នុងបន្ទប់សម្ងាត់នេះនេះក៏ជាឱកាសចៃដន្យមួយភូមិឋានរបស់ខ្ញុំនេះដើមឡើយគឺជាសំណាក់កំសាន្តរបស់បិតាជាតិយ៉ាងស៊ូនៃរជ្ជកាលសួយហើយពេលដែលព្រះរាជនីគ្រប់គ្រងរាជការបានប្រទានមកឲ្យខ្ញុំក៏ប្រទះឃើញបន្ទប់សង្កាត់នេះដែលចៃដន្យពេលនោះទីនេះពោពេញទៅដោយកំបិតលំពេងទឹកធ្នូដែលមានស្នាមជ្រេះច្បាស់កន្លែងណាស់យ៉ាងស៊ូម្នាក់នោះឆ្នាំនោះគឺមានបំណងបះបោទីនេះគឺជាឃ្លាំងអាវុធរបស់គេហើយប៉ុន្តែខ្ញុំយល់ថាចង់សម្រេចកិច្ចការធំអាវុធមិនដូចជារុក្ខជាតិនោះទេចៃដន្យប្រមាណខ្លារខិននោះគឺអាចដុះនៅកន្លែងដែលកង្កឹតប៉ុណ្ណោះឯងដូចជាខ្ញុំយ៉ាងចឹងមានតែភូមិរលាយហើយនៅចម្ងាយរាប់ម៉ឺនជួរជ្រកកោនដំបូលផ្ទះគេចំណែកដើមឈើផ្កាមុខមនុស្សវិញនោះខ្ញុំទិញពីក្នុងដៃរបស់អ្នកជំនួញក្រោយរាជវង្សប៉ស៊ឺធ្លាក់ខ្លួនប៉ុណ្ណោះពេលនេះបណ្ដោះបាន10ដើមហើយឆ្លងកាត់ការពើថៃច្រើនឆ្នាំវាក៏បានមានទម្លាប់នៃការលូតលាស់នៅក្នុងភាពកង្កឹត
ឲ្យតែដាំដើមប្រមាត់ខ្លារខិនជុំវិញវាគឺធានាថាល្អ ជើងនារីធ្វើឡំម្នាក់នោះលោកក៏ជាអ្នកសម្លាប់ដែរ គេក្រត់តែទាសកលស្រីដែលចេះវិជាជ្រែកដីដែលខ្ញុំរកឃើញក្នុងផ្សារខោតបូកនោះប៉ុណ្ណោះស្លាប់គឺមិនគួរស្ដាយទេនេះជាគឺលោកទទួលគុណបំណាច់ពីមហាធម្មជាច្រើនឆ្នាំហើយជាពិសេសគឺបរិជ្ជនីល្អចំពោះលោកខ្លាំងណាស់លោកបានជាតដាមផ្កាដែលមានជាតិពឹសមិនធ្វើបាបមនុស្សអញ្ចឹងខ្ញុំចង់សួរវិញថាមនសិការរបស់លោកនៅណាទៅសួរអូមីងលោកនិយាយពាក្យរាក់កផែបែបនេះចំពោះមុខខ្ញុំតើមានប្រយោជន៍ស្អីទៅនៅក្នុងរយៈពេលដ៏ខ្លីយ៉ាងនេះពួកលោករកមកដល់ទីនេះគឺពិតជាធ្វើឲ្យខ្ញុំនឹកស្មានមកដល់ទេលីជាខ្ញុំគឺជាមនុស្សដែលស្រឡាញ់មនុស្សប្រកែកម្នាក់ណាស់គឺទុកពេលឲ្យពួកលោករស់បានប្របានយាមទៀតក្រែងពួកលោកមកគឺព្រោះតែផ្កាមុខមនុស្សនឹងប្រមាត់ខ្លារខិននេះចឹងចូលមកយកទៅដែរចូលណែលោកកំពុងធ្វើប្រិបដាស្អីបើអាចចេញទៅបានដងាយនោះលីជាគឺមិនអាចខំពួកយើងនៅទីនេះទេ អំបែបមិញលីជានិយាយថាទីនេះធ្លាប់ជាឃ្លាំងអាវុធយ៉ាងស៊ូ ត្រូវ បើបែបនេះទៅហើយគឺប្រកាសជាមានច្រកចេញ អមិនក៏លោកប្រកាសយ៉ាងនេះចឹងហ៎លោកនិយាយទៅ បើចង់បោះកងទ័ពនឹងសត្រូវសម្រុកចេញនោះអញ្ចឹងគឺចេញតាមទ្វារសម្ងាត់អំបាញ់មិញតែយ៉ាងម៉េច ពាក្យនេះគឺសមហេតុផលណាអញ្ចឹងលោករកបន្តទៀតចឹង ដាំផ្កាពឹសច្រើនយ៉ាងនេះមកធ្វើបាបព្រះនាងពិតជារៀបចំផែនការល្អអន់ពិតមែន ហ៎លីជានិងបរិជ្ជបុត្រមានតំណែងតំណងល្អខ្លាំងណាស់ កុំនិយាយប្រៀបផ្ដាអីព្រះច្បុត្រគឺមានភាពត្រឹមត្រូវព្រះកាយរបស់ទ្រង់គឺមិនអាចមានចិត្តអាក្រក់នោះទេ អញ្ចឹងពាក្យថាបំពល់ព្រះនាងនោះគួរតែមានបំណងផ្សេងទៀតហើយ សូមិញលោកមិនមែនមករកតម្រុយទេមានចេតនាលាក់បាំងនឹងខ្ញុំ ព្រះនាងសូមជាង នាំពួកគេមកទាំងអស់មក នាំចូលមកបត់ កងកម្រាំងអ្នកស៊ី លោកមើលតើលោកជាស្អីទៅ គឺដូចជាផែនទីមួយផ្ទាំង ផែនទីបាញ់លោកសន្និដ្ឋានថាបន្ទប់សម្ងាត់នេះនៅមានច្រកចេញផ្សេងទៀតបើពិតជាមានមែននោះអាកំបាំងគួរតែស្ថិតនៅលើផែនទីមួយផ្ទាំង សិភៅចាស់បីច្បាប់ដែលលោកឲ្យខ្ញុំខ្ចីកាលពីមុននោះគឺជាភូមិសាស្ត្រសម្ដៅលោកយ៉ាងការកត់ត្រាលម្អិតពីថ្ងៃមុនខ្ញុំបានបើកមើលជាពិសេសទីផង អញ្ចឹងល្អណាស់
លោកឆាប់មើលឲ្យបានល្អទៅពួកយើងអាចចេញទៅបានឬអត់ យ៉ាងស៊ុំមានបំណងផ្សេងគឺប្រកាសជាចង់ខ្លាយខ្លួនជាស្ដេចចឹងបាននិយាយចំពោះគេទីនេះគឺសំខាន់ជាងគេ មានប្រយោជន៍ទេភ្នំលងមិនគឺជាភ្នំខាងលិចនៅលួចាងភ្នំខាងកើតជាភ្នំយើសៀននេះទូលបកុំថ្វាយបកុំព្រះរាជនី ការហាងមួយនេះដូចជាឆាប់ពេកហើយទៀតដឹង មិនឆាប់នោះទេធ្វើត្បិតតែប្រអប់បច្ចុប្បន្នមានវិតាករណាតែខ្វះឥទ្ធិពលមិនអាចគ្រប់គ្រងស្ថានភាពធំបានទេតែព្រះនាងមានរឹកពីជាព្រះរាជនីមានតែព្រះនាងទើបអាចបង្កើតភាពរោគរឿងនៃនគរបាន ប៉ាត់ជាមនុស្សស្រុកផ្សេងមែននិយាយស្ដីត្រង់ខ្លាំងណាស់ពេលនេះនៅតែត្រូវហៅថាព្រះនាងដដែល កណ្ដាលថ្លៃពិសេសព្រះនាងស៊ូអូពេញនោះនៅកន្លែងរបស់ទូបង្គំ មានរឿងអីនឹង គេមកលួចប្រមាត់ខ្លារខិនត្រូវទូបង្គំចាប់បាន ប្រមាត់ខ្លារខិនណា គឺជាថ្ដាប់ដែលយកមកបន្សាបផ្កាមុខមនុស្ស ខ្ញុំនិយាយហើយស៊ូអ៊ូមីងម្នាក់នេះគឺមានចិត្តស្មោះត្រង់ចំពោះខ្ញុំណាដើម្បីមកបាច់ក្តីយកថ្នាំអន្សាបឲ្យបានមិនខ្លាចភាពនឿយហត់លើកនេះក៏ផ្សងគ្រោះថ្នាក់រត់មករលោកទៀតខ្ញុំមិនបានសាកល្បងគេអត់ប្រយោជន៍ទេមនុស្សម្នាក់នេះអាចប្រាការបាន គេទៅមានអ្នកបម្រើម្នាក់ទៀតឈ្មោះថាលូលីងហ្វុងក៏តាមបោដែរ លូលីងហ្វុង គឺដូចជាមនុស្សរបស់ព្រះរាជបុត្រ លូលីងហ្វុងម្នាក់នេះយើងស្គាល់ពិតជាចិត្តដិតនឹងព្រះរាជបុត្រមែន បែបនេះទូបង្គំដឹងថាគួរធ្វើយ៉ាងម៉េចហើយកន្លែងទូបង្គំបានចិញ្ចឹមសត្វព្រៃច្រើនបូករួមនឹងខ្លាឃុំធានអាចដឹកសម្លាប់មនុស្សបានទៀតទូបង្គំមើលទៅលូលីងហ្វុងម្នាក់នោះដូចជាចេះក្បាច់គុណពុំនោះទេឲ្យគេសាកល្បងជាមួយខ្លាឃុំទូបង្គំបន្តិចទៅ ខ្ញុំគ្មានអារម្មណ៍នោះទេលូលីងហ្វុងគួរចាត់ការយ៉ាងម៉េចខ្ញុំគិតមើលម្ដងទៀតសិនប៉ុន្តែបកពួកការចុងអ៊ីដែលខ្ញុំនាំមកនៅខាងក្រៅនោះម្នាក់មិនស្មោះត្រង់គ្មានគុណធម៌ធ្វើជាចំណីរបស់ខ្លាឃ្មុំគឺស័ក្តិសមណាស់ កណ្ដាលថ្លៃពិសេសទូបង្គំដឹកទៅធ្វើភ្លាម ឈប់សិនពួកគេយល់ថាយប់នេះមុខរបស់ខ្ញុំនឹងខ្លាយទៅជាក្រុងឆ្អឹងទៅអាចក្បត់នឹងខ្ញុំចុះល្អឲ្យពួកគេភ្លក់មើលរសជាតិដែលមុខត្រូវរលួយអស់ដែលទៅ រឿងនេះគេស្រួលដាស់គ្រាន់តែត្រូវផ្សំជាមួយនឹងការបុកមនុស្សមួយប្រភេទពេលដែលបិទហើយនឹងបានឃើញប្រសិទ្ធភាពប្រឌៀករកចាំប្រផ្លេតទូបង្គំនឹងឲ្យមនុស្សទៅផ្សំភ្លាមមួយនេះធំណាស់លោកលីផងលោកឈរចិត្តកន្លះយាមទៅហើយណាតើនៅលើផែនទីនេះគឺមានកលុះជនដែរអត់ រឿងដែលខ្ញុំធ្វើនៅពេលនេះគឺមានន័យជាងលុះទៅទៀតរកប្រមាថខ្លារខិនបានហើយនោះចេញទៅមិនបានតើមានប្រយោជន៍អីទេគឺមានតែអាចធ្វើឲ្យលីជារឹតតែអន្តះសាននោះទេបើគេចង់សម្លាប់ពួកយើងអញ្ចឹងទលេអ៊ីត្រូវឆ្លងកាត់ភ្នំទាំងពីរវាដូចជាទ្វារយ៉ាងចឹងហេតុនេះគេហៅថាអ៊ីឈីហើយក្រែពេលដែលស្ដេចឈួយឡាសារីអញ្ចឹងរាជធានីឧត្តមនេះគឺនៅឡោយ៉ាងទ្វារធំរាជធានីនៅទល់មុខនេះឯង លោកលីផងគ្រាន់បើមែន ដោយសារតែសភ័យចាស់បីក្បាលរបស់លោកចូលព្រឹកធ្វើទៀន ខ្ញុំមិនអាចទៅបានទេ បដៀងសូមជា
តែអញ្ជើញស៊ូអូមីងមកផឹកស្រាជាមួយគ្នាទៅ ទទួលរីកបញ្ជាកូនគុណការដល់ដាហើយល្អណាស់ឯណាលូលីងប៉ុងណែណាអូលូលីងប៉ុងមិនគេនៅទីកន្លែងនេះនៅឡើយទេមិនដឹងថាពេលនេះទៅរកនៅណាទេលោកម្ចាស់គ្មានមនុស្សទីក៏រត់បើមែនបែរជាដោះលែងលូលីងប៉ុងលោកម្ចាស់នេះគឺបន្ទប់សម្បត្តិរបស់លោកម្ចាស់មនុស្សម្នាក់ក៏ខ្ញុំមិនមានសមត្ថភាពដោះលែងនោះដែរបើតាខ្ញុំដឹងអត់លូលីងប៉ុងគឺចេះវិជាជ្រែកដីគេប្រហែលជាត្បូលចូលទៅក្នុងដីរត់បាត់ទៅហើយចាំឲ្យលោកតែអញ្ជើញស៊ូអូមីងមកផឹកស្រាមិនក៏លោកចាប់ខ្លួនគេមកអញ្ចឹងព្រះនាងគេបានដោះលែងលូលីងប៉ុងម្នាក់នោះហើយអ្វីត្បិតតែលូលីងប៉ុងរត់បាត់ហើយតែគេបែរជានៅទីនេះបញ្ជាក់ពីអ្វីទៅរត់តែបញ្ជាក់ពីភាពស្មោះត្រង់របស់គេចំពោះខ្ញុំថែមទៀតស៊ូអូមីងមកខ្ញុំចង់ជូនស្រាលោកដោយផ្ទាល់ស៊ូអូមីងបាច់ខ្ញុំបពៀនលោកហើយព្រះនាងហឹកស្រាគឺមិនបាច់នោះទេពេលនេះទូបង្គំបារម្ភពីសមត្ថភាពរបស់ព្រះនាងជាងដើមឡើយរឿងនៅក្នុងយប់នេះគឺមិនតាក់ទងនឹងលោកទេតែស្មានមិនដល់ថាលោកមកដល់ខ្លួនឯងសោះអញ្ចឹងខ្ញុំចង់សួរថារឿងក្តីរបស់លោកស៊ើបដល់ណាហើយរយៈពេល2យាមក្រោយកន្លងផុតពេលអត្រាតហើយមុខរបស់ខ្ញុំនឹងคล้ายទៅជាឆ្អឹងខ្មោចហើយទូបង្គំបារម្ភពីសុវត្ថិភាពរបស់ព្រះនាងមិនមែនបារម្ភខ្លាចមុខរបស់ព្រះនាងคล้ายទៅជាឆ្អឹងខ្មោចស្អីនោះទេលោកដឹងហើយទោះបីជាព្រះនាងធ្លាប់ប្រើផ្កាមុខមនុស្សក៏អាចមានសុវត្ថិភាពដែរនិយាយទៅហេតុអ្វីទៅសេះនេះពុតជាស៊ីច្រើនមែនត្រូវធ្វើដំណើរផ្លូវឆ្ងាយពីថ្ងៃដែលមកគេទៅស៊ីឲ្យបានច្រើនធ្វើដំណើរផ្លូវឆ្ងាយទៅណាទៅត្រឡប់ទៅឆាងអានណែមិនលាក់បាននៅលោកទីព្រះនាងចង់យាងត្រឡប់ទៅឆាងអានសោយផ្លែអ៊ីងថៅគឺជារឿងពីថ្ងៃអ្នកស្រុកឆាងអានគឺសុទ្ធតែដឹងថាព្រះនាងចូលចិត្តសោយផ្លែអ៊ីងថៅដែលនៅតំបន់លជើហើយហេតុនេះសម្ដីរបស់អ្នកថែសេះទូបង្គំយល់ថាមិនខុសទេពួកមនុស្សដែលមាត់ច្រើនទាំងអស់នេះសំនឹងស្លាប់ណាបើអ្នកថែសេះនិយាយពីដំណើររបស់ព្រះនាងបានកំណត់រួចទៅហើយអញ្ចឹងទូបង្គំក៏ជំរុះចោលរឿងដែលព្រះនាងធ្លាប់ប្រើផ្កាមុខមនុស្សហើយព្រោះថាបើសិនជាមានគ្រោះថ្នាក់បែបនេះមែនព្រះនាងមិននឹងអាចមានចិត្តកំណត់ធ្វើដំណើរត្រឡប់ទៅវិញទៀតទៅលោកនិយាយត្រូវខ្ញុំពិតជាបានប្រើផ្កាមុខមនុស្សមែនតែមិនបានប្រើផ្កាដែលបានត្រាំពឹសនោះទេមិនដូចជាការដែលពួកប្រជារាស្ត្រនោះទេលីយីផ្កាមុខមនុស្សដែលលោកផ្សំឲ្យយើងជាពិសេសនោះពិតជាមានប្រសិទ្ធភាពបំផន់ស្បែកផ្ដោតសំណើមែនក្នុងជីវិតទូលបង្គំនេះចូលចិត្តផ្កាគ្រប់ប្រភេទកាលពី10ឆ្នាំជាងមុនគឺដែលដើរចូលផ្សារខាងត្បូងបានទិញគ្រាប់ពូជផ្កាពីក្នុងដៃអ្នកចំនួនក្រោយហើយទើបអាចដាំផ្កាពូជចម្លែកឲ្យរស់នៅក្នុងដីលក់ចាងសាច់ថ្មីហេតុនេះហើយពួកកាចុងអ៊ីពិតជាល្ងងខ្លាំងណាស់ស្មានថាយើងរស់មិនបានយូរទេក៏កាច់ចង្កូតតាមខ្យល់ក្បត់នឹងយើងទៅចោះចូលជាមួយព្រះរាជបុត្រពិតជាល្ងងខ្លាំងអាក្រក់ខ្លាំងណាស់ពុទ្ធនាងល្បិចដែលទូបង្គំផ្ដល់ឲ្យនេះមានប្រសិទ្ធភាពទេមានប្រសិទ្ធភាពខ្លាំងណាស់សេងហុយសិនក៏ដល់ថ្លៃផ្សេងយ៉ាងណាក៏លោកជាមនុស្សដែលធ្លាប់ដើរតាមការចង់អ៊ីដែរគេដូចជាមានពាក្យចង់និយាយលោកទៅជួយគេបន្តិចទៅអាយយណែព្រះនាងទុកជីវិតផងលោកម្ចាស់ស៊ូ
លោកឆាប់ជួយនិយាយពាក្យល្អឲ្យខ្ញុំផងទៅ កាចុងអ៊ីលោកដែលមានមុខស្រែកឲ្យគេជួយទៀតណា ព្រះនាងទូលមកគុំបានខុសហើយគិតខុសមកពេល លោកចវាយក្រកលោកមិនគិតខុសមួយពេលនោះទេពេលនោះគឺនៅចំពោះមុខខ្ញុំលោកគឺបានបង្ហាញយ៉ាងមុតមមលោកក៏បីចំពោះប្រដៀងដែលខំទុកចិត្តលោកជាច្រើនឆ្នាំនេះដែរទេហ៎លោកនិយាយមើល